ខ្ញុំបាទហ៊ុនសេរីវត្តសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលល្ងាចរបស់VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃពុធទី25ខែមករាឆ្នាំ2017នេះរួមមាន តឡាកាជាន់ខ្ពស់ច្រើនចោលបណ្ដឹងសាទុកដែលប្រដឹងដោយមន្ត្រីបកប្រឆាំងនិងសកម្មជនអង្គការតម្លាភាពបង្ហាញថាអំពើពុករលួយនៅកម្ពុជាអក្រក់ជាងគេនៅក្នុងតំបន់រួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកនាងស្ដាប់ជាបន្តបន្ទាប់ លំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាមន្ត្រីជាន់ខ្ពស់បកប្រឆាំងម្នាក់និងសកម្មជនបួនអ្នកត្រូវបានសាលាដំបងរាជធានីភ្នំពេញសម្រេចផ្ដន្ទាទោសដាក់ពន្ធនាគារពី7ទៅ20ឆ្នាំដោយចោទថាបានប្រើហិង្សានៅទីលានប្រជាធិបតេយ្យកាលពីឆ្នាំ2014បន្ទាប់មកមេធាវីការពារក្តីបានដាក់ពាក្យបណ្ដឹងសាទុកទៅតុលាការជាន់ខ្ពស់ដើម្បីបដិសេធការសម្រេចរបស់សាលាដំបងដោយថាធ្វើខុសនីតិវិធីច្បាប់ ប៉ុន្តែនៅថ្ងៃពុធនេះត្រូវបានតុលាការកំពូលសម្រេចច្រានចោលពាក្យបណ្ដឹងសាទុកនោះលោកណាសសុភិបរាយការណ៍បន្ថែមតុលាការជាន់ខ្ពស់បានប្រកាសសាលាដីកាច្រានចោលបណ្ដឹងសាទុករបស់មេធាវីកាលពីក្តីឲ្យមន្ត្រីជាន់ខ្ពស់បកប្រឆាំងមួយនាក់និងសកម្មជនបួននាក់ដែលបានប្តឹងបដិសេធការសម្រេចរបស់សាលាដំបងកាលពីឆ្នាំ2015ឬសំណុំរឿងការតវ៉ានៅចិត្តទីលានប្រជាធិបតេយ្យ មេធាវីរូបនោះមានប្រសាសន៍បន្តថាការសម្រេចរបស់តុលាការកំពូលធ្វើឡើងដោយអយុត្តិធម៌ចំពោះកូនក្តីលោកដោយលោកថាតុលាការកំពូលព្យាយាមការពារកំហុសរបស់តុលាការធនាក់ក្រោម นั่งทั่วไอปูรัดอ้อจุ่มเนื้อเลือกประปอนยุติธรณ์ในกัมพูชีเพียงเดียวเคยท่าสิ่งที่สำเร็จระบบตลาดการตลาดทิพย์เขาดัดเตะตลาดการชวนผู้ชี้ยิงการปีกับเขาได้ทั่วโดยตลาดการชวนทิพย์ให้เนื้อแต่ชี้ยิ่งมาอ่านถ้าเธอยงตรัสอันนั้นไอ้ได้ชี้กระตาอาวิจิมิ่งทั่วไอยุติธรณ์สุขมาอัตบันตินีนะให้เหมือนบ้านแต่ตัวตาตุกชิดที่
ยังน่ากันดาวิวโยดีมันอาจสมการบำเพ็ญบันทายปีประเทศกรมประชาจุมเรียกใดลูกสังปัญญวัตรบานตีแนววิเพียรนโยบายลูกเล่ามองหายได้โจสดับการประกาศสาดิการในปรกนี้โยธากาสมราชบอสตลากากำปูลเพื่อหลังกรมสมเปียเนี่ยนโยบายได้ลูกฐานเนี่ยได้เตรียมบานตลากาเจ้าประกันแปะปอนดังเรื่องนโยบาย คือตลาดก้าคือเนื้อกล้ามมาได้อำนาจโรคปะจะฉบับคือจีอพิโกมาได้อำนาจดับใบมาได้ปัสสาวะหนึ่งกุมเต็กก็ได้ขมังให้เจ้ากล้ามเรียนยะคือเนื้อกล้ามมาได้ปุ๋ยโรคปะมาเชื้อสมาร์ตปะเราให้ตัวสารประกอบปะ กู้บัญชีทางการปิดขายกักนาชนะปีปอนด์ดับปั๊มใจกรมสลาดดับบงริชนีพนมปิ้นสมรักปนันติตูสก้ามจุนแต้งดับบุญเนี้ยระบบคณะปะสังกรูจีดเอาจ่อปนตเนตีมาเนี้ยปีปรำปีเต้ามาเผยฉน้ำกล้ามบอดเจ้าโจรุมหนึ่งนักนอมก็ประกำหนึ่งก็ใบตีเลียนประเจี๊ยทับปไตยการปิดขายกักนาชนะปีปอนด์ดับบุญ ក្រោយមកមេធាវីការពីក្តីបានប្តឹងទៅសាលាអធិរនិងតឡាការកំពូលដើម្បីបដិសេធការសម្រេចរបស់សាលាដំបងឬហៅថាការស្នើសុំមុខភាពនីតិវិធីរបស់សាលាដំបងរាជធានីភ្នំពេញដោយថាការសម្រេចរបស់សាលាដំបងធ្វើឡើងដោយខុសនីតិវិធីច្បាប់ខ្ញុំណាតសុភីប VOD ភ្នំពេញរបាយការណ៍របស់អង្គការអន្តរជាតិ วิดำไลสถานอภิบอำเภอปกรลุยปิภพโลกมุ้ยบานเจงพสายเนื้อไงนี่บานอดังทางสถานอภิบอำเภอปกรลุยในกัมพูชีคือเนื้อแต่มีสถานอภิบอักเคราะห์ไฮเลปินิเตียสกัมพูชีจีประเทศมุ้ยจอบจำนัดธนกรรมเก็บบังอ้อบัดเทียบตันดังประเทศในดับบอนอาเซียนตุยจียังน่าสำหรับคณะปะการอำนาจทางคลุนเหมือนจับอารมณ์ได้ท่ารบายการลุกบังหันข้อปีกาปรังคำปรังระบอริรัฐาภิบาลริกาปรมินิได้ลุกขดสกุล ระบายการระบอบองการดำลาเพียบอันตรเชียดบังหันท้าสถานเพียบอำเภอปุรุลุยในกัมพูชีสำหรับชามปีปอนด์ลับประมุยคือสถานขนมสถานเพียบมุ้ยได้อักกระดัดเดลหนึ่งชั่วขนมจำนาทนะเตียบบอมพอดขนมจำนวนประเทศสมาชิกอาเซียนองการดำลาเพียบอันตรเชียดบานเจนยาระบายการประจำชนะระบอบคลุนเนื้อไงตี้มาเผยพระเมกการานี้สไดปีสถานเพียบอำเภอปุรุลุยเนื้อตูเตียงปีพบลุสำหรับชนะปีปอนด์ลับประมุยระบายการบานอยดังท้าสถานเพียบอำเภอปุรุลุยระบอบปฏิกรรมบุเชียเล่มรวยหาสับประมุยขนมจำนวนมรวยจะ ประมุยประเทศเนื้อตูเตียงปีพบลุได้ทัดขนมจำนวนทนาเตียบอมพอนได้ทัดขนมจำนวนทนาเตียบอมพอนตีใบเนื้ออาซีปาซิฟิกหนึ่งเจียประเทศจวบจำนวนทนากรองเกย์เนื้อขนมดับบอนอาเซียนเบอร์ตามระบายการดัดเดลประเทศสิงคโปร์จวบจำนวนทนาเลปรัมปีมาเลเซียจวบเลเซสปรัมอินโดนีเซียจวบเลเกาซัมประเทศไทยจวบเลมรวยมุ้ยสมัยจีมุ้ยปิลิปปินส์ขณะเดวิเอตนามลาวหนึ่งภูมิเจียประเทศจะทัดขนมลำดับเลและอ้อเจียงกัมพูชี ในยุประตมัดองการดำลาเพียบกัมพูชีลูกเปรียบก้อนเมียนประสาท้าในชั้นปีปอนด์ดับประมุยนี้กัมพูชีเมียนประตุกมาเผยมุ้ยได้บังหันท้ากัมพูชีโดยตาเจียประตีมุ้ยได้เมียนสถานเพียบอำเภอปุรุลุยเหนือใต้อักกระนอเลยคณะประตีภูมิเมียได้เจียประตีมุ้ยถลวกเมียนจำนวนทนะสมัยกัมพูชีในชั้นปีปอนด์ดับบุญเผยบานเหาะเลิ้งหรือกัมพูชีต่างไปชั้นปีปอนด์ดับปรัม ลูกท้าปัญหาจีจรันโดยเจียเอกฤทธิ์เพียบในอำนาจเต็มใบการเรียบจ้องปะปูคลุ้นขนมกิจการวนเจียปีเซฟประปอนตุลาการหนึ่งยุติทัวได้บานเตียนกัมพูชีถัดขนมสถานอภิบอักกระแบบนี้กัมพูชีเยอะทุกโลกเดินเลยภูมิภูมิเนี่ยเติมแต่เลยเป็นเลยเยอะชนะปีปอนด์ปรามเนี่ยมุ่งชนะปีปอนด์ปรามกัมพูชีเยอะเลยภูมิหรือก็สมาร์ทเมจุ่มภูมิปัตตาเอ็ตตมนายถึงร้อง แต่การล้างในประเทศมีเยอะมากด้วยก็ยกใครแต่ภูมิเรื่องมีเยอะมากนี่มีสตูมวยเลื่อนอายุการจุดเยี่ยนในมวยจุดเยี่ยนจุดเยี่ยนกายจุดเยี่ยนมีใจใจอีกแล้วเนี่ยพอเราเลื่อนทั้งหลังแต่เพื่อเอาภูมิเรื่องการล้างภูมิเชื่อการจุดเยี่ยนแต่ชนะในกฎล้างต่อเติมผมมวยเป็นตุ้มผมมวยเป็นตุ้มชนะนี่โดยใช้จำนวนหลักก้อนล้างเงินเหมือนเดิมในเรียนก้อนล้างตัวได้ วิโอดีมันอายสมการเฉลยต้อมปีประเทศอังกฤษประชังอำเภอปุรุลุยลู่อ้อมยินเตียงบานอะไรเต๋โดยตุลสับโจลแต่โดยเชี่ยกำปุ้งสัดขนมอังประจุมเนี่ยนอมเปียกณะปะประชิจวนกัมพูชีลู่โซไอซานท้าลู่มันจับอารมณ์ตัวหนึ่งระบายการนิเต๋โดยท้าระบายการนี้เวียเข้าเปียไว้เจ็ดแสดงได้รัฐบาลกัมพูชีกำปุ้งพิจิตรเฟอร์
ខ្ញុំយល់ថាការធ្វើបកគាត់អញ្ចឹងគាត់ហើយចកម្មជាគឺមិនប្រកាសបដោចទេព្រោះរដ្ឋាភិបាលបានប្រាញ្ញាចិត្តនិងនិងការប្រឆាំងអំពើពុករលួយហើយអញ្ចឹងនេះបានគេឃើញថាមានការរីកចម្រើនជាបន្តបន្ទាប់មកក្នុងលេខប្រមាណលេខប្រមាណអញ្ចឹងមិនច្បាស់ទេយើងកាត់ខំធ្វើទៅតាមគោលការណ៍របស់រដ្ឋាភិបាលដែលបានដាក់ចេញពូបញ្ជាក់ផងដែរថាកាលពីឆ្នាំ2015កន្លងទៅកម្ពុជាស្ថិតក្នុងចំណាត់ថ្នាក់លេខ153ប្រទេស ស្មើបូរងឌីនិងស៊ីមបាវេនិងឆ្នាំ2014ទី156ស្មើមីយ៉ាន់ម៉ានិងស៊ីមបាវេចំណែករបាយការណ៍ឆ្នាំ2016នេះប្រទេសមីយ៉ាន់ម៉ាដែលធ្លាប់ជាប្រទេសមានចំណាត់ថ្នាក់ស្មើនឹងកម្ពុជានោះបានហក់ឡើងលើកម្ពុជា6ពិន្ទុដែលបានធ្វើឲ្យកម្ពុជាធ្លាក់នៅក្រោមគេតឯងនៅតំបន់អាស៊ានប្រទេស3ដែលជួបចំណាត់ថ្នាក់លើគេនៅឆ្នាំ2016នេះមានដូចម៉ាប្រទេសញូហ្សេឡង់និងប្រទេសហ្វាំងឡង់ខណៈប្រទេស3ស្ថិតនៅក្
Pinh. បាទលោកអ្នកស្ដាប់ជាទីមេត្រីព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីនៅថ្ងៃពុធទី25ខែមករានេះព្រះអង្គបានចែកសញ្ញាបត្រដល់និស្សិតជាលើកដំបូងក្នុងឋានៈព្រះអង្គជាព្រះមហាក្សត្រកម្ពុជាមាននិស្សិត350អង្គនិងអ្នកមកពីសាកលវិទ្យាល័យពុទ្ធិកសីហមុនីរាជដែលទទួលសញ្ញាបត្រពីព្រះអង្គដោយពិធីនេះធ្វើឡើងនៅក្នុងព្រះបរមរាជវាំង តាមទម្លាប់ការចែកសញ្ញាបត្រដល់និស្សិតនៅកម្ពុជាច្រើនតែធ្វើឡើងដោយព្រះមហាក្សត្រឬតំណាងព្រះមហាក្សត្ររដ្ឋមន្ត្រីក្រសួងព័ត៌មានបានថ្លែងដោយសម្ដៅទៅកាន់វិទ្យុអាចារ្យអេថាពិធីការនីដែលប្រើពាក្យប្រមាថសាធារណជននោះត្រូវបានកត់ចូលទៅក្នុងបញ្ជីខ្មៅហើយការថ្លែងរបស់លោកខៀវកញ្ញារិទ្ធគឺជាការឆ្លើយតបទៅនឹងសំណួរអ្នកសារព័ត៌មាននៅព្រឹកថ្ងៃពុធនេះនៅក្រៅកិច្ចប្រជុំជាមួយរវាងម្ចាស់ស្ថានីយទូរ
ទឹកដីគាត់អីគំឆានទៀតមិនចឹងទឹកដីគឺគាត់បានចូលក្នុងជីថ្មីវានឹងហើយគឺគាត់ទឹកដីគាត់ខំខកសាងខ្លួនមកទឹកតាមប៉ុន្តែក្នុងពេលនេះអានេះជាចឹងនេះគាត់ថាជាទៅចាំសំទុះមកពីចាស់ហ្នឹងអត់បានទេបើតាមលោករដ្ឋមន្ត្រីពិធីការនីដែលលោករំលងຕົកពេលកំពុងផ្សាយគឺជាកំហុសឆ្គងមួយហើយតែអ្វីដែលក្រសួងមិនអាចអត់អន់ឲ្យបាននោះគឺការដែល ដែលពិធីការនីមួយចំនួនរបស់វិទ្យុអាចារ្យអេបានជេរដៀលទៅកាន់អ្នករិទ្ធិគុណទៅវិញកាលពីម្សិលមិញក្រសួងព័ត៌មានបានបញ្ជាឲ្យបញ្ឈប់ជាបន្ទាន់កិច្ចសហការប្រផលិតកម្មវិធីរវាងទូរទស្សន៍ប៉ុស្តិ៍លេខ3ជាមួយវិទ្យុអាចារ្យ AABC កម្ពុជា FM 107.5 បន្ទាប់ពីមានការរិះគន់និងការឆ្លើយឆ្លងរវាងពិធីការនីកម្មវិធី ABC 3 Spring ទៅកាន់មហាជនដែលរិះគន់ចំពោះអរិយាប័ត្ររបស់ពិធីការនីមួយចំនួននោះ បាទលោកអ្នកស្ដាប់ជីទីមេត្រីស្រ្តីជាសកម្មជនដល់ដីធ្លីល្បីឈ្មោះម្នាក់នៅបឹងកក់ត្រូវបានតឡាការខំខ្លួនបីដងមកហើយខណៈដែលស្រ្តីរូបនោះបានដឹកនាំការតវ៉ារឿងដីធ្លីជាថ្មីម្ដងទៀតស្រ្តីរូបនោះត្រូវបានចាប់ខ្លួនបន្ទាប់ពីបានដឹកនាំធ្វើយុទ្ធនាការអាវខ្មៅទាមទារដោះលែងមន្ត្រីសិទ្ធិមនុស្សអាតហុកនិងរោគយុតិធម៌ជូនលោកកែមលីបន្ទាប់បីជាមេធាវីការពារក្តីបានប្តឹងប្រឆាំងទៅនឹងការខំខ្លួននេះក៏ដោយតែ
ទុកសុំនៅក្រៅខុំរបស់មេធាវីការពារក្តីសកម្មជនដីធ្លីអ្នកស្រីទេវនីដោយទុកឲ្យសាលាដំបងរាជធានីភ្នំពេញបន្តនីតិវិធីប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលលោកស្រីកឹមសុថាវីបានប្រកាសសារដីកានៅព្រឹកថ្ងៃពុធនេះដោយសម្រេចបដិសេធបណ្ដឹងសុំនៅក្រៅខុំរបស់មេធាវីការពារក្តីឲ្យអ្នកស្រីទេវនីដោយសំអាងថាសំណុំរឿងនេះត្រូវបានបញ្ជូនទៅជំនុំជម្រះរួចហើយលោកនេះតុលាការកំពូលមិនអាចសម្រេចឲ្យនៅក្រៅខុំបាន
ដោយសំអាងថាសកម្មជនទាំងនេះមិនបានប្រព្រឹត្តបទល្មើសដោយតុលាការចោទឡើយមិនបានយករងស្នេហ៍ខ្ញុំជាប្រជាពលរដ្ឋរាសសម្ញធម្មតាធ្វើជាទេសកលនយោបាយរបស់លោកដែលលោកបានអះអាងទៅតែសូមឲ្យលោកសរសើរឆន្ទៈនឹងដោះលែងអ្នកការពារសិទ្ធិមនុស្សនិងអ្នកស្នេហាជាតិទាំងអស់ចេញទៅអានឹងចាប់លោកបានហើយជាភាពស្អាតស្អំតាសំកាច់ហ៊ុនសែនមិនបានចូលប្រជាពលរដ្ឋសម្ញធម្មតានិងអ្នកស្នេហាជាតិនិងអ្នកការពារសិទ្ធិមនុស្សធ្វើ
ហើយចាត់ទុកការដឹកនាំរបស់រដ្ឋាភិបាលថាមិនខុសពីសម័យប៉ុលពតដោយថាចាប់តែប្រជាពលរដ្ឋជាអ្នកតស៊ូមតិដើម្បីផលប្រយោជន៍ប្រទេសជាតិដាក់គុកដោយឡែកមន្ត្រីពុករលួយនិងអាជ្ញាធរដែលតែងតែប្រើអំពើហិង្សាមកលើប្រជាពលរដ្ឋបែរជាមិនមានទោសទៅវិញ ខ្លួនបានប្រាំខែហើយការចាប់ខ្លួនអ្នកស្រីទេវនីដាក់ពន្ធនាគារនៅចុងឆ្នាំនេះធ្វើឡើងចំពេលស្ត្រីរូបនេះបន្តដឹកនាំអ្នកភូមិធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅទាមទារឲ្យរដ្ឋាភិបាលដោះលែងមន្ត្រីសិទ្ធិមនុស្សបួនរូបមន្ត្រីកោជបមួយរូបនិងទាមទារឲ្យរដ្ឋាភិបាលវិញមុខអ្នកនៅពីក្រោយការបាញ់សម្លាប់លោកកែមលីខ្ញុំខណ្ឌលក្ខណៈ VOD ភ្នំពេញមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាហៅកាតាស៊ីមបានប្រទះឃើញគ្រាប់បែកគីមីគ្រោះថ្នាក់បំផុតដែលថាសហរដ្ឋអាមេរិកជាអ្នកទម្លាក់មកលើកម្ពុជានៅក្នុងសម័យសង្គ្រាម លោកហេងរតនាអគ្គនាយកមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាបានអវីឌីដឹងថាកាលពីថ្ងៃទី17មករាអាញាធរបានរកឃើញគ្រាប់បែកផ្ទុកជាតិគីមីគ្រោះថ្នាក់បំផុតរបស់អាមេរិកចំនួន2គ្រាប់ដែលបានទម្លាក់តាមយន្តហោះមកលើកម្ពុជានៅសាលាបឋមសិក្សាកុកគីនិងវត្តកុកគីស្រុករមៀហាច់ខេត្តស្វាយរៀងលោកថាអាញាធរក្រុងកំទេចគ្រាប់បែកនោះចោលនៅតាមខេត្តកំពែកខាងមុខនេះបើតាមអាញាធរគឺនឹងត្រូវជម្លៀសប្រជាពលរដ្ឋនៅតំបន់នោះទៅឲ
ដែលបានបង្កប់ក្នុងដីចំនួន12គ្រាប់ដែលផលិតឡើងដោយសហរដ្ឋអាមេរិកនៅសល់ពីសម័យសង្គ្រាមនៅស្រុកកោះក្រឡបើតាមការអះអាងរបស់អាជ្ញាធរគ្រាប់ទាំងនោះមានគុណភាព76រយនិងអាចសម្លាប់ជីវិតមនុស្សបានបើពុំធ្វើការកំទេចជាមុននោះទេការរកឃើញគ្រាប់មិនទាន់ផ្ទុះជាបន្តបន្ទាប់ដោយនេះគឺធ្វើឡើងក្រោយ ធ្វើការឡើងក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្នើឲ្យសហរដ្ឋអាមេរិកលុបបំណុលចាស់នៃកម្ពុជាជំពាក់កាលពីសម័យសាធារណរដ្ឋលន់នល់និងចោទអាមេរិកថាបានសម្លាប់ប្រជាពលរដ្ឋខ្មែរជាងកន្លះលានអ្នកកំឡុងឆ្នាំ1953ដល់ឆ្នាំ1956ប៉ុន្តែស្ថានទូតអាមេរិកមិនទាន់បានឆ្លើយតបទៅនឹងសំណើនេះទេដែលថាត្រូវរងចាំការពិភាក្សាដិតដល់ជាមុនសិន បាទលោកអ្នកស្ដាប់ជាទីមេត្រីរដ្ឋាភិបាលកម្ពុជាបានសម្រេចលើកលែងអាយុសម្រាប់សិស្សពេទ្យដែលមានបំណងប្រឡងចូលបម្រើការក្នុងក្របខ័ណ្ឌមន្ត្រីរាជការសាធារណៈនៅតាមស្ថាប័នរដ្ឋការសម្រេចថ្មីនេះត្រូវបានប្រកាសឲ្យដឹងតាមរយៈអនុក្រឹត្យថ្មីមួយចេញដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃម្សិលមិញនេះ ក្នុងអនុក្រឹត្យថ្មីនេះរដ្ឋាភិបាលកម្ពុជាបានសម្រេចថាបេក្ខជនមានសញ្ញាបត្រថ្នាក់បណ្ឌិតឡើងទៅមិនត្រូវបានកំណត់អាយុសម្រាប់ការប្រឡងចូលក្របខ័ណ្ឌនោះឡើយប៉ុន្តែសម្រាប់បេក្ខជនមានសញ្ញាបត្រថ្នាក់បរិញ្ញាបត្រចន់ខ្ពស់ត្រូវកំណត់អាយុច្រើនបំផុតត្រឹម40ឆ្នាំប៉ុណ្ណោះខណៈដែលបេក្ខជនរៀនជំនាញវិជ្ជាសាស្ត្រថ្នាក់បរិញ្ញាបត្រត្រូវបានកំណត់ឲ្យមានអាយុទាបជាង35ឆ្នាំចំណែកឯប
ប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីចុងខែកុម្ភៈឆ្នាំ2016កន្លងមកបានការពារវិស័យសុខាភិបាលដោយនិយាយថាគ្រូពេទ្យកម្ពុជាមិនអាក្រក់ 100% នោះឡើយ បាទលោកអ្នកស្ដាប់ជីទីមេត្រីកម្មករជាង 600 នាក់ធ្វើការនៅរោងចក្រ
ស្រុកស្អាងខេត្តកណ្ដាលបន្តការតវ៉ានៅថ្ងៃនៅព្រឹកថ្ងៃពុធនេះដើម្បីទាមទារប្រាក់ខែចុងក្រោយនិងប្រាក់អត្ថប្រយោជន៍ផ្សេងៗដែលពួកគេចោទថាថៅកែបិទទ្វាររោងចក្រជាង 5 ខែហើយនៅមិនទាន់ផ្ដល់ប្រាក់ទាំងនោះឲ្យពួកគាត់អ្នកស្រីផលភៀបជាកម្មករចូលរួមតវ៉ានៅព្រឹកនេះបានថ្លែងថាកម្មកររោងចក្រដំណោះស្រាយពីអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធច្រើនខែមកនេះមិនមានលទ្ធផលទៅពួកគាត់សម្រេចចិត្តប្រមូលផ្ដុំគ្នាតវ៉ាជាថ្មីអ្នកស្រីបន្តថាពួកគាត់កំពុងត្រូវការលុយដើម្បីចំណាយលើម្ហូបអាហារនិងថ្លៃបន្ទប់ជួលអ្នកស្រីផលភៀបបានដល់ថាការពីជាង 5 ខែមុនថាការរោងចក្រជាជនជាតិចិនប
បាទលោកអ្នកស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចាប់តាំងពីនេះបន្តពីព័ត៌មានអន្តរជាតិលោកអ្នកនឹងបានស្ដាប់បទវិភាគសួរថាតើមានកត្តាអ្វីបានជាលោកហ៊ុនសែនរំលឹកពាក្យសន្តិភាពញឹកញាប់អំឡុងពេលជិតបោះឆ្នោត លោកណេនីងស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិនៅល្ងាចនេះជារបងយើងចាប់ផ្ដើមតាមដានស្ថានភាពវិវត្តនៅក្នុងប្រទេសថៃរដ្ឋាភិបាលយោធាថៃបានអនុម័តទឹកប្រាក់ចំនួន320លានដុល្លារដើម្បីទិញនាវាមួយទឹកពីប្រទេសចិនបន្ទាប់ពីផ្អាកសំណើទិញកាលពីឆ្នាំមុននេះដោយយោងតាមកាផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័រដែលបានដកស្រង់សម្ដីមន្ត្រីយោធាថៃនៅថ្ងៃនេះ រយទ័របានបន្តថាយោធាថៃនឹងទិញរថក្រោះ10គ្រឿងព្រមទាំងរថយន្តយោធាពីប្រទេសចិនបន្ថែមទៅលើរថក្រោះចម្បាំងចំនួន23គ្រឿងដែលបានបញ្ជាទិញពីប្រទេសចិនកាលពីឆ្នាំមុនទំនាក់ទំនងរវាងចិននិងថៃដែលជាសម្ព័ន្ធមិត្តចាស់វស្សារបស់អាមេរិកនៅតំបន់អាស៊ីអាគ្នេយ៍ត្រូវបានពង្រឹងជាបន្តបន្ទាប់ជាពិសេសក្រោយពីទំនាក់ទំនងរវាងថៃនិងអាមេរិកប្រទះភាពរកាំរកូសក្រោយរដ្ឋប្រហារយោធាឆ្នាំ2014កន្លងមកការបញ្ជាទិញនាវាមួ
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីអាមេរិកនៅថ្ងៃនេះចិត្តឈានដល់ចំណុចបញ្ចប់ហើយហើយកញ្ចប់ថវិកាត្រូវបានអនុញ្ញាតសម្រាប់ការទូទាត់រយៈពេលជាង 6 ឆ្នាំបើលោកអ្នកនាងស្ដាប់ជាទីមេត្រីតាក់ទងនឹងមេដឹកនាំអាមេរិកឥឡូវវិញ ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានអញ្ជើញនាយករដ្ឋមន្ត្រីឥណ្ឌាលោកនារិនត្រាមូឌីឲ្យទៅទស្សនកិច្ចនៅអាមេរិកនៅពេលណាមួយនៅក្នុងឆ្នាំនេះនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័រដែលបានផ្សាយបន្តថាលោកត្រាំបានអញ្ជើញលោកមូឌីអំឡុងពេលមេដឹកនាំទាំងពីរជជែកគ្នាតាមទូរស័ព្ទនៅថ្ងៃនេះដែលនៅក្នុងកិច្ចសន្ទនានោះមេដឹកនាំទាំងពីរបានជជែកគ្នាផងដែរអំពីកិច្ចសហប្រតិបត្តិការផ
ប្រទេសអាហ្វហ្គានីស្ថានបានជជែកគ្នាអំពីបញ្ហាសន្តិសុខនៅតំបន់អាស៊ីខាងត្បូងនិងអាស៊ីកណ្ដាលផងដែរ ដំបន់នេះរួមមានប្រទេសអាហ្វហ្គានីស្ថានជាទីដែលកងទ័ពអាមេរិកកំពុងតែប្រយុទ្ធនិងពួកបះបោតាលីបង់យោងតាមសារសន្ទនានោះដែលសិទ្ធវិមានបានបង្ហោះនៅលើវេបសាយរបស់ខ្លួននោះបានឲ្យដឹងថាមេដឹកនាំប្រទេសទាំងពីរបានសម្រេចថាអាមេរិកនិងឥណ្ឌានិងប្រកាសស្មើគ្នានៅក្នុងការប្រយុទ្ធប្រឆាំងនឹងចលនាភេរវកម្មនៅលើពិភពលោកនៅក្នុងគណនីTwitterរបស់លោកមូឌីលោកបាននិយាយថាកិច្ចសន្ទនារបស់លោកជាមួយលោកត្រាំមានភាពកក់ក្តៅហើយលោកថ
ជាភិក្ខុបន្ថែមទៀតលោកមូឌីក៏បានអញ្ជើញលោកត្រាំទៅទស្សនកិច្ចនៅប្រទេសឥណ្ឌាផងដែរក្រុងញូដេលីសង្ឃឹមថាទំនាក់ទំនងដ៏ល្អរវាងអាមេរិកនិងឥណ្ឌានិងបន្តកើតមាននៅក្រោមរដ្ឋបាលរបស់លោកត្រាំដែលបានឃោសនាស្វែងរកការគាំទ្រពីពលរដ្ឋអាមេរិកដើមកំណើតឥណ្ឌានៅក្នុងអំឡុងយុទ្ធនាការឃោសនារបស់លោកបេឡូនីនីងស្ដាប់ជាទីមេត្រីជុំវិញរឿងរ៉ាវនយោបាយនៅឯសហរដ្ឋអាមេរិកនេះដែរ ស្ថាបនិកបណ្ដាញព័ត៌មានសង្គមFacebookលោកម៉ាកស៊ូកឺបឺកបានបដិសេធពាក្យចចាមអារ៉ាមថាលោកអាចនឹងត្រៀមខ្លួនសម្រាប់ឈរឈ្មោះជាប្រធានាធិបតីអាមេរិកដោយលោកប្រាប់ថាទុយទៅវិញលោកនឹងផ្ដោតទៅលើការកសាងសហគមន៍Facebook នេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័របណ្ដាញព័ត៌មានសង្គមបាហ្វីតបានផ្សាយថា ប្រភពជិតស្និទ្ធនឹងលោកស៊ូកឺបឺកក៏បានបដិសេធយ៉ាងខ្លាំងក្លាទៅនឹងពាក្យចចាមអារ៉ាមទាំងនោះ
លោកស៊ូកឺបឺកអាចសម្រេចចិត្តនិយាយរឿងនយោបាយកាន់តែច្រើនប៉ុន្តែលោកមិនមានផែនការចុះចេញពីតំណែងជានាយកប្រតិបត្តិក្រុមហ៊ុន Facebook នោះឡើយនៅដើមឆ្នាំនេះលោកស៊ូកឺបឺកបានបង្ហោះសារថាលោកក្រុងជួបមនុស្សនៅតាមរដ្ឋនីមួយៗនៅសហរដ្ឋអាមេរិកនៅចុងឆ្នាំនេះក្នុងបំណងចង់ដឹងរឿងរ៉ាវជាច្រើនពីគ្រប់ទីកន្លែងនៅសហរដ្ឋអាមេរិក លោកសរសេរបន្តថាក្នុងដំណើរនោះលោកនឹងឈប់សំចតនៅតាមទីប្រជុំជនតូចៗនិងនៅតាមសកលវិទ្យាល័យឌីនីទៅទស្សនាការិយាល័យក្រុមហ៊ុន Facebook នៅទូទាំងប្រទេសនិងជួបជាមួយគ្រូបង្រៀននិងអ្នកវិទ្យាសាស្ត្របាឡូនីនីងស្ដាប់ជាទីមេត្រីនៅឯប្រទេសសូម៉ាលីក្នុងទ្វីបអាហ្រ្វិកឥឡូវវិញប៉ូលីសបាននិយាយថាយ៉ាងហោចណាស់មនុស្ស 13 នាក់ត្រូវបានគេសម្លាប់នៅថ្ងៃនេះនៅឯទីក្រុងមូកាឌីស៊ូ នៅពេលពួកបះបោសាបាអាប់បំផ្ទុះក្របែកនៅក្នុងរថយន្តមួយនៅឯច្រកទ្វារចូលសន្តាគមន៍មួយនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរ៉ៃទ័រមន្ត្រីនគរបាលស៊ូម៉ាលីលោកមូហាម៉េតអាមេតបានប្រាប់ថាយ៉ាងហោចណាស់មនុស្ស 13 នាក់ក្នុងនោះមានទាំងកងទ័ពនិងជនស៊ីវិលផងដែរបានស្លាប់នៅក្នុងការបំផ្ទុះក្របែកចំនួន2នៅឯសន្តាគមន៍នោះមនុស្សរាប់សិបនាក់ទៀតបានរងរបួសលោកបន្ថែមថា ចំនួនអ្នកស្លាប់អាចនឹងកើនឡើងលោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOD ឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com វិទ្យាប្រតិការ អ្នកវិភាគអាងថាពួកគេពិបាកទស្សន៍ទាយថាតើគណៈបកនាជាអ្នកឡើងកាន់អំណាចក្រោយការបោះឆ្នោតឆ្នាំ2018បើទោះបីជាការបោះឆ្នោតកន្លងទៅគណៈបកប្រជាជនកម្ពុជាបានថយចុះអស់20ពីអាសនៈក៏ដោយតែបើគេក្រឡេកមើលស្ថានភាពបច្ចុប្បន្នវិញគឺចិត្តមួយអាណត្តិមកនេះមន្ត្រីបកប្រឆាំងជាង10នាក់ត្រូវបានឃុំខ្លួនអ្នកការពារសិទ្ធិមនុស្សនិងស្ត្រីតវ៉ាដីធ្លីមួយចំនួនទៀតក៏ត្រូវបានតុលាការចាត់វិធានការចាប់ឃុំខ្លួនដូចគ
ដែលបានបញ្ជាឲ្យរដ្ឋាភិបាលសម្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញបានផ្ញើសារប្រយោលជាញឹកញាប់ថារដ្ឋាភិបាលនឹងប្រើគ្រប់វិធានការដើម្បីការពារសន្តិភាពខណៈការបោះឆ្នោតជិតមកដល់ តាមមានមូលហេតុអ្វីពិតប្រាកដនៅពីក្រោយការផ្ញើសារនយោបាយរបស់លោកហ៊ុនសែននេះលោកញឹមសុខុនរៀបរៀងបទវិភាគនេះជូន បាទទោះបីជាការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2018មិនទាន់ចូលមកដល់ក៏ប៉ុន្តែក៏ប៉ុន្តែគណៈបកនយោបាយដែលមានអាសនៈក្នុងសភាពេលនេះហាក់បានបង្ហាញពីភាពខ្លាំងតែរៀងៗខ្លួនពីការដណ្ដើមជ័យជំនះយកតំណែងជានាយរដ្ឋមន្ត្រីក្រោយការបោះឆ្នោតខាងមុខ ការបង្ហាញសេចក្តីដំណាក់គ្នាស្របពេលស្ថាប័នកម្ពុជាមួយចំនួនដូចជារដ្ឋសភាតុលាការនិងកងកម្លាំងប្រដាប់អាវុធជាដើមនៅមិនទាន់ផ្ដល់ជំនឿថាជាស្ថាប័នឯករាជ្យនៅឡើយនោះគេសង្កេតឃើញថាស្ថានភាពនយោបាយបានប្រែប្រួលទៅតាមអារម្មណ៍របស់អ្នកនយោបាយដែលមានឥទ្ធិពលស្ថិតនៅក្នុងស្ថានភាពបែបនេះសកម្មជនបកប្រឆាំងមួយចំនួនអ្នកការពីសិទ្ធិមនុស្សនិងសកម្មជនដីធ្លីត្រូវបានចាប់ឃុំខ្លួនទាំងរងនៅការរិះគន់ថាធ្វើឡើង
ឆ្នាំ 2013គណៈបកប្រជាជនកម្ពុជាបានធ្លាក់អាសនៈនៅក្នុងសភាពី 90 សល់តែ 68អាសនៈវិញពលគឺ 22អាសនៈធ្លាក់ទៅលើគណៈបកសង្គ្រោះជាតិដែលជាបកប្រឆាំង គណៈកណបប្រជាជនកានអាសនៈនោះសារគម្រាមមួយចំនួនត្រូវបានគេធ្វើឡើងនៅលើកញ្ចក់ទូរទស្សន៍និងនៅតាមបណ្ដាញសង្គមដូចជាសារគម្រាមសម្រាប់មេបកប្រឆាំងលោកកឹមសុខាការលើកឡើងថាបើគណៈបកប្រជាជនកម្ពុជាចាញ់ឆ្នោតនិងមានសង្គ្រាមកងទ័ពត្រូវទៅការពីលោកហ៊ុនសែននិងថារដ្ឋាភិបាលនឹងប្រើកម្លាំងប្រដាប់អាវុធដើម្បីការពីសន្តិភាពជាងនេះទៅទៀតនៅថ្ងៃទី 29 ខែមករានេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានរំលឹកសារនយោបាយឡើងវិញដោយសរសេរលើ Facebook របស់លោកថាដាច់ខាតកម្ពុជាត្រូវតែមានសន្តិភាពជានិរន្តរ៍ ការរំលឹកសារនយោបាយរបស់លោកហ៊ុនសែននេះបានធ្វើឡើងតែប្រមាណថ្ងៃប៉ុណ្ណោះក្រោយពីលោកប្រកាសឈប់យកមេដឹកនាំគណៈបកប្រឆាំងលោកកឹមសុខាធ្វើជាដៃគូសន្ទនាប្រធានបទសម្រាប់ធ្វើការវិភាគនៅថ្ងៃនេះគឺចង់ដឹងថាតើហេតុអ្វីបានជាលោកហ៊ុនសែនរំលឹកសារសន្តិភាពម្ដងហើយម្ដងទៀតអំឡុងការបោះឆ្នោតជិតម្ដងនេះសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណារាលើកឡើងថាការរំលឹកពីសង្គ្រាមឬក៏សន្តិភាពអាចមាន
ដែលមានវ័យចំណាស់ធ្លាប់ឆ្លងកាត់សង្គ្រាមហែកហួរផ្ទៃក្នុង លោកអែមសវណ្ណរាបន្តថាលោកមិនបានដឹងពីចក្រភពវិស័យពិតប្រកាសរបស់លោកហ៊ុនសែនទីក៏ប៉ុន្តែលោកវិភាគថាសាររំលឹកពីសន្តិភាពនេះអាចថាបកកណ្ដាលអំណាចចង់ឲ្យម្ចាស់ឆ្នោតដឹងពីគុណបំណាច់របស់គណៈបករបស់ខ្លួនដែលបានផ្ដួលរំលំរបបខ្មែរក្រហមរហូតឈានទៅបណ្ឌិតសង្គ្រាមស៊ីវិលទាំងស្រុងក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី លោកវិភាគទៀតថាមេដឹកនាំគណៈបកកណ្ដាលណៃទំនងជាចង់បង្ហាញពីឥទ្ធិពលកម្លាំងប្រដាប់អាវុធដែលកន្លងមកនេះលោកថាអាចជួយការពារគណៈបកប្រជាជនកម្ពុជាឲ្យបន្តគ្រប់គ្រងអំណាចរហូតបច្ចុប្បន្ននេះបើទោះបីជាគណៈបកនេះធ្លាប់ចាញ់ឆ្នោតលើកដំបូងនៅឆ្នាំ1996ក្រោមការរៀបចំរបស់អង្គការសហប្រជាជាតិហៅអ៊ុនតាក៏ដោយ លោកអែមសវណ្ណរាវិភាគទៀតថាមួយវិញទៀតការរំលឹកសារដដែលរបស់រដ្ឋាភិបាលនេះអាចជាការព្រួយបារម្ភនៃការហក់ឡើងប្រជាប្រិយភាពរបស់គណៈបកប្រឆាំងក៏ប៉ុន្តែលោកវិភាគថាការរំពឹងទុកនៃការចង់ឲ្យមានសន្តិភាពយូរអង្វែងអាចនឹងបរាជ័យទៅវិញបើបញ្ហាចាក់ស្រេះរបស់ប្រជាពលរដ្ឋរួមទាំងបញ្ហាអយុត្តិធម៌សង្គមផងនៅតែបន្តកើតឡើងក្នុងសង្គមខ្មែរនោះ មានការអស់ស្ទឹងទៅលើប្រព័ន្ធច្បាប់កុំអស់ស្ទឹងទៅលើប្រព័ន្ធអំណាចឬក៏ជួធាឬក៏ក្រុមអំណាចអាវុធនេះដែលធ្វើឲ្យប្រព័ន្ធតុលាការប្រព័ន្ធយុត្តិធម៌កម្ពុជាអាចមានសុខភាពដែលជាបរិបទទទួលយកបាននៅពេលដែលប្រជាពលរដ្ឋទទួលយកបាននៅប្រព័ន្ធយុត្តិធម៌កម្ពុជាដូច្នេះអសន្តិភាពផ្លូវចិត្តអាភិភ័យខ្លាចអាភិភ័យសង្វាក់ខាតនៃប្រព័ន្ធយុត្តិធម៌សង្គមនៅក្នុងកម្ពុជានេះវាអាចកាត់បន្ថយ បើតាមលោកអែមសវណ្ណរាបើទោះបីជាលោកហ៊ុនសែនអះអាងបែបនេះក៏ដោយក៏ប៉ុន្តែលោកថាសង្គ្រាមស៊ីវិលនៅកម្ពុជានឹងមិនអាចកើតមានទីទោះក្នុងកាលៈទេសៈណាក៏ដោយដោយថាការដណ្ដើមអំណាចនៅពេលនេះធ្វើឡើងតាមរយៈនៃការបោះឆ្នោតអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះវិភាគដែរថាសាររំលឹករបស់លោកហ៊ុនសែនពីសន្តិភាពនេះ អាចជាការបារម្ភទៅលើភាពមិនច្បាស់លាស់នៃការបន្តគ្រប់គ្រងអំណាចជានាយករដ្ឋមន្ត្រីទៅថ្ងៃអនាគតដោយថាក្រោយការបោះឆ្នោតឆ្នាំ 2013 គណៈបកនេះបានបាត់បង់អាសនៈអស់22រួចទៅហើយគួបផ្សំនឹងការធ្វើកំណែទម្រង់ជិតពេញមួយអាណត្តិនេះទៀតមិនអាចបំបាត់ការរំលោភបំពានដីធ្លីអំពើពុករលួយអយុត្តិធម៌សង្គមភាពអត់ការងារធ្វើនិងបញ្ហាផ្សេងៗទៀតនៅតែបន្តកើតឡើងដដែល ការបង្ហាញនៃការទូលបារម្ភរបស់លោកខ្លាចទៅលោកសង្គមនិងវិជាទៅរមានការបះបោរអីផ្សេងៗនោះជារំបស់ខ្ញុំថាថាមកសិនជាសង្គមនឹងមានសិទ្ធិភាពហើយក៏ដូចនៅដល់ចុះរំរំរំនេះវិជាអ្នកដឹកនាំមិនមានវិធានការទៀតអ្នកវិភាគវិក្មេងលោករដ្ឋាភិបាលវិភាគថាសារបស់នយោបាយរដ្ឋមន្ត្រីដែលរំលឹកពីសន្តិភាពដដែលនេះលោកថាអាចជាការភ័យខ្លាចផងដែររបស់មេដឹកនាំបកកណ្ដាលអំណាចនៅពេលដែលប្រព័ន្ធព័ត៌មានបែបបច្ចេកវិទ្យាទំនើបតា
ទៅមុខលែងរួចនោះលោកថាជំរឿបានកាន់អំណាចបន្តទៀតមានតែការផ្ញើសារគម្រាមដើម្បីបិទបាំងការពិត ប្រធានជានយោបាយជើងចាស់មួយរូបគឺលោកលឺឡៃស្រេងលើកឡើងថាកូនសោសន្តិភាពនៅពេលនេះគឺស្ថិតនៅលើដៃលោកហ៊ុនសែនក៏ប៉ុន្តែលោកថាបើលោកហ៊ុនសែនមិនដោះស្រាយបញ្ហាជាតិធំៗដែលកំពុងតែកើតមានដោយបច្ចុប្បន្ននេះឲ្យមានដំណាភាពទេលោកប្រមានថាកូនសោសន្តិភាពមិនអាចនៅយូរអង្វែងនៅក្នុងដៃលោកនិរន្តរីហ៊ុនសែនទៀតនោះឡើយ ហើយជុំគុកអត់ប្រយោជន៍ចុះប្រែមួយឡើងនៅណាណាយកមនុស្សរួមប្រាំណាយកដាក់គុកដល់7ខែណាមិនស្មានលែងផងហ្នឹងអត់ត្រឹមត្រូវទេសរុបជារួមអ្នកវិភាគផ្ដល់យោបល់ថាដើម្បីរក្សាសន្តិភាពឲ្យនៅបានយូរអង្វែងរដ្ឋាភិបាលត្រូវធ្វើយ៉ាងណាឲ្យមនុស្សគ្រប់រូបទទួលបានសន្តិភាពទាំងផ្លូវកាយទាំងផ្លូវចិត្តដោយប្រព័ន្ធយុត្តិធម៌មិននៅក្រោមសម្ពាធឥទ្ធិពលគណៈបកនយោបាយណាមួយពង្រឹងការផ្សះផ្សាជាតិនិងការពារប
បាទលោកនានីជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗមានដូចតទៅមន្ត្រីជាន់ខ្ពស់បកប្រឆាំងម្នាក់និងសកម្មជនបួននាក់ត្រូវបានសាលាដំបងរាជធានីភ្នំពេញសម្រេចផ្តន្ទាទោសដាក់ពន្ធនាគារពី7ទៅ20ឆ្នាំដោយចោទថាបានប្រើហិង្សានៅចិត្តទីលានប្រជាធិបតេយ្យកាលពីឆ្នាំ2014បន្ទាប់មកមេធាវីការពារក្តីបានដាក់ពាក្យបណ្តឹងសារទុកទៅតុលាការជាន់ខ្ពស់ដើម្បីបដិស
របាយការណ៍របស់អង្គការអន្តរជាតិវិដំឡៃស្ថានភាពអំពើពុករលួយមួយបានផ្សាយនៅថ្ងៃនេះឲ្យដឹងថាស្ថានភាពអំពើពុករលួយនៅកម្ពុជាគឺនៅតែមានស្ថានភាពអាក្រក់ហើយលើពីនេះទៀតកម្ពុជាជាប្រទេសមួយ ជាប់ចំណាត់ថ្នាក់ក្រោមគេបង្អស់បើធៀបទៅនឹងប្រទេសនៅតំបន់អាស៊ានទោះជាយ៉ាងណាសម្រាប់គណៈបកកណ្ដាលថាខ្លួនមិនចាប់អារម្មណ៍ដោយថារបាយការណ៍នោះបង្ហាញខុសពីការខំប្រឹងរបស់រាជរដ្ឋាភិបាលបាទលោកអ្នកស្ដាប់ជាទីមេត្រីព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីនៅថ្ងៃពុទ្ធទី 550អង្គនិងអ្នកមកពីសាកលវិទ្យាល័យពុទ្ធកសីហមុនីរាជដែលទទួលសញ្ញាបត្រពីព្រះអង្គដោយពិធីនេះធ្វើឡើងនៅក្នុងព្រះបរមរាជវាំងតាមទម្លាប់ការចែកសញ្ញាបត្រដល់និស្សិតនៅកម្ពុជាច្រើនតែធ្វើឡើងដោយនាយករដ្ឋមន្ត្រីហ៊ុនសែនប៉ុន្តែនៅប្រទេសថៃការចែកសញ្ញាបត្រគឺភាគច្រើនគឺច្រើនតែធ្វើឡើងដោយព្រះមហាក្សត្រឬតំណាងព្រះមហាក្សត្រ ស្ត្រីជាសកម្មជនដីធ្លីដើម្បីឈ្មោះម្នាក់នៅបឹងកក់ត្រូវបានតុលាការឃុំខ្លួនបីដងរួចមកហើយខណៈដែលស្ត្រីនោះដឹកនាំការតវ៉ារឿងដីធ្លីជាថ្មីម្ដងទៀតស្ត្រីរូបនោះត្រូវបានចាប់ខ្លួនបន្ទាប់ពីដឹកនាំធ្វើយុទ្ធនាការអាវខ្មៅទាមទារដោះលែងមន្ត្រីសិទ្ធិមនុស្សអាតហុកនិងរោគយុតិធម៌ជូនលោកកានលីបើទោះបីជាមេធាវីការពារក្តីបានប្តឹងប្រឆាំងទៅនឹងការឃុំខ្លួននេះក៏ដោយតែទាំងសាលាដំបងរហូតដល់តុលាការកំពូល
ថាពិធីការនីដែលប្រើពាក្យប្រមាថសាធារណជននោះត្រូវបានកាត់ចូលទៅក្នុងបញ្ជីខ្មៅហើយការថ្លែងរបស់លោកខៀវកញ្ញរ៉តគឺជាការឆ្លើយតបទៅនឹងសំណួរអ្នកសារព័ត៌មាននៅប្រឹកថ្ងៃពុធនេះនៅក្រៅកិច្ចប្រជុំមួយរវាងម្ចាស់ស្ថានីយទូរទស្សន៍និងក្រសួងព័ត៌មានបើតាមលោករដ្ឋមន្ត្រីពិធីការនីលោករំលងຕົកពេលកំពុងផ្សាយគឺជាកំហុសឆ្គងមួយហើយតែអ្វីដែលក្រសួងមិនអាចអត់អោនឲ្យបាននោះគឺការដែលពិធីការនីមួយចំនួនរបស់វិទ
ខេត្តស្វាយរៀងបានប្រទះឃើញគ្រាប់បែកគីមីគ្រោះថ្នាក់បំផុតដោយថាសហរដ្ឋអាមេរិកជាអ្នកទម្លាក់មកលើកម្ពុជានៅក្នុងសម័យសង្គ្រាមលោកហេងរតនាអគ្គនាយកមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាបានអវីឌីដឹងថាកាលពីថ្ងៃទី17មករាអាញាធិបតីបានរកឃើញគ្រាប់បែកផ្ទុកជាតិគីមីគ្រោះថ្នាក់បំផុតរបស់អាមេរិកចំនួន2គ្រាប់ដែលបានទម្លាក់តាមយន្តហោះមកលើប្រទេសកម្ពុជានៅសាលាបឋមសិក្សាកូគីនិងវត្តកូគីស្រុករមៀតខេត្
ប្រជាពលរដ្ឋនៅតំបន់នោះទៅឆ្ងាយពីទីតាំងកំទេចក្រុមនោះប្រមាណជា3 គីឡូម៉ែត្រដើម្បីជៀសវាងកុំឲ្យមានគ្រោះថ្នាក់ បាទលោកអ្នកនាងស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ដែលបានផ្សាយជូនលោកអ្នកនាងស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទហ៊ុនសេរីវត្តនិងអ្នកបញ្ជាម៉ាស៊ីនផ្សាយរួមទាំងសហការីសូមអរគុណសូមជម្រាបលា